បាទខ្ញុំបាទម៉ៃកមុកក៏សូមគោរពជម្រាបសួរចំពោះបងប្អូនទស្សនិកជនទាំងអស់គ្នាតែងតែគាំទ្រ USKK Share Channel ព្រមទាំងពូតៈហើយនិងពូវុតផងដែរបាទហើយនៅខ្សែវីដេអូនេះបាទមានលោកយាយម្នាក់គាត់ឈ្មោះគុំមុនបាទហើយអាយុ83ឆ្នាំហើយមានចៅទួតម្នាក់ហើយបងប្អូនហើយវាក្រឡើង4ចំនួនឯនោះបាទមើលទៅកំសត់វេទនាមែនតែនហើយរវត្តគឺពវត្តឯនឹងពុតៈបានធ្វើដំណើរទៅស្រុកស្អាងដើម្បីធ្វើនៅសប្បុរសធម៌ក៏បានឃើញគាត់រុញអេតចាយបាទនៅតាមផ្លូវជាមួយនឹងចៅបាទអញ្ចឹងក៏បងប្អូនទាំងអស់គ្នាទស្សនានៅខ្សែវីដេអូនេះដែលថតដោយរវត្តឯនឹងពុតៈនៅឯស្រុកខ្មែររឿងរ៉ាវយ៉ាងណាបងប្អូនតាមដានទស្សនាទាំងអស់គ្នាបាទត្រូវមិនហូទៅចឹងទៅលិចទៅលិចចាទៅលិចទៅហួនទីអាកាសទៅលិចអញ្ចឹងហើយបានឯខ្លះនឹងនិយាយបានហ្នឹងប៉ុណ្ណឹងហើយនៅដបតែចិត្តសុតមកនេះទៀតទុកអត់រួចខ្ញុំមកយកអាហ្នឹងមកទុកសិនចាំឡប់ទៅអូចេញយកអាហ្នឹងមកទុកសិនចាំឡប់ទៅវិញហើយមិនទីទីចៃទាំងកងលឿនខ្មើតមែនទេខ្ញុំតាមស្ងថាមិនតន់ខ្ញុំតាមតាមវិខ្នល់មកលោកមកដល់ក្រោយទេហើយម្ដងនេះផ្ទះរបស់យាយទៅនៅណាវិញខ្ញុំសុំផ្ទះផ្ទះណាលោកយាយផ្ទះនៅក្រយផ្ទះគាត់ទៅអញ្ចឹងសុំគេនៅលោកយាយផ្ទះមានណីទេយាយមានកូនមានចៅដែរទេកូនចៅបានអ្នកដែរកូនចៅពីអ្នកអូបងអូអីមិនបឹកស្លាប់គាត់នៅមើលទឹកទួចចំខែគ្នាវាអត់ដែរដល់យើងរហូតទៅបាទហើយចៅប្រងគឺទៅចៅបង្កើតទេចៅទួតហើយទៅទួតចាម៉ែវាទៅបាត់ខាងពីកូនង៉ែតទៅណាវិញដឹងទៅណាទៅបាត់ទៅថាទៅរហូតទីទៅបាត់តងងនៅអញ្ចឹងចាអត់ដែលឃើញមកសោះអត់ដំណឹងចូលងៃនៅតែមកពុកហ្នឹងអត់ទេនៅជាមួយខ្ញុំពីរនាក់អញ្ចឹងអត់ទេអាចៅអាចៅឲ្យឆ្នាំខែ3ម្ដងបី3ម្ដងឆ្នាំហ្នឹងអីពេលមកចូលរៀនចូលអីរៀនទៅបានចូលរៀនចូលបានចូលរៀនចាហើយលោកយាយមានឈ្មោះដែរលោកយាយខ្ញុំហួគុំមុនគុំមុនចាហើយមានបញ្ជូនមកណាលោកយាយខ្ញុំមកយូរបែប2ហើយ83ហើយណាចាហើយរស់នៅម្នាក់ឯងចាស់តាទៅណាតាចាស្លាប់តាំងពីអពតវ័យចោលអូអញ្ចឹងរស់នៅតែពីអ្នកចៅប្រុសហ្នឹងហើយចាហើយទៅរៀនចាយទៅដល់កន្លែងណាទៅដល់ណាតែកំដល់ចិត្តទាំងអត់ភក្តាទេអូដើរអញ្ចឹងចាអត់ចូលឡានបានឯខ្លះលោកយាយវើបានកង់បានអីដល់ទៅអញ្ចឹងទៅហើយលក់បានប៉ុន្មានហើយប៉ុណ្្នឹងបានទិញទួយបាទហើយបាយទឹកអីហូបបាយទឹកអីបាយទឹកអីចឹងទៅទៅចឹងទៅមានអូបាទមួយខ្មួយតាមភើគាត់លក់បាយលក់អីគាត់ឲ្យខ្ញុំមកប្រអប់អីចឹងគ្រប់ជាទៅថាឲ្យពូកំប៉ោហូបអីចឹងទៅតាមទៅចឹងទៅអត់ទៅជួបកន្លែងបបោគេឲ្យជួយចឹងទីបាទគេឲ្យបានគេឲ្យអីខ្លះនិយាយណា
ទៅបកគេអត់ឲ្យឥឡូវគេឲ្យមកទៅបកគេអត់ឲ្យបានទេគេអត់ឲ្យគេញយកអាចារ្យគេញផងទៅបើរើអាចារ្យបានទៀតបានទេអត់ទៅអត់ទៅហើយចៅប្រុសអត់អត់ដែរចឹងទៅផងវាក្មេងៗវាអត់បានទៅវត្តទៅអីចឹងទៅឲ្យចឹងមកចូលលោកយាយថាតបនេះលោកយាយលោកស្នាក់នៅស្ដោបនេះចាអញ្ចឹងហើយដល់នេះកូនមីម៉ាយោមីហៅអាចនៅទៀតទៀតចាំទៅទៅកន្លែងស្ដោបនោះតិចមើលខ្ញុំចង់ថតរូបភាពដើម្បីចែកជូនអពុមីងបានចាដែរខ្ញុំមិនបានឃើញកន្លែងស្ដោបគាត់ធ្លាប់នោះនៅកាលគាត់មិនធ្លាប់មានផ្ទះនៅអពុមីងបាទស្ដោបនេះស្ដោបមួយនេះធ្លាប់ស្នាក់នៅចាចាអូហើយដល់ទៅចំណុចខ្លាចអាយុបាទអាចទៅធ្វើបានកូនខ្ញុំមីម៉ាយហ្នឹងវាហៅអាចនៅមានទៅបាទឥឡូវមួយពីរនឹងក្រោយនេះលោកយាយចាឥឡូវលោកយាយអញ្ចឹងហើយតោះនេះឥឡូវតង់ចោលចឹងទៅចូលទៅកូនអង្គុយលេងចឹងមកសម្រាប់នេះចាចាវាលចឹងហ្មងចាអូបាទហើយលោកយាយពីដើមឡើយមានតុកតាមិនថាដែរលោកយាយចុកខ្ញុំនឹងតែចុកម៉ែខ្ញុំពួកខ្ញុំនៅជាមានបន្ទួតអីចឹងហើយមិនដល់នេះយូរឆ្នាំមកលោកយាយអញ្ចឹងតាមប្រកបប្របអីខ្ញុំមិនមានធ្វើអីធ្វើតែត្រូវដល់ដកដីដកពីអស់ទៅអត់មានអីធ្វើធ្វើពីជួយពីអីទៅខ្ញុំនៅកំឡុងមានដល់ពីអស់កំឡុងពីលេងយកទៅដល់ដល់ចាយវិញបាទហើយអូនទៅវិញបានលុយបានចាយទៅវិញអត់ទេអងនិយាយឲ្យអីមកងាយមកទៅទៀតពីផាន់ពីផាន់តែគោរពអត់អូនញ៉ាំបាយបានអត់ចាំបានបាយណាស់ពីផាន់បានលុយណាស់ញ៉ាំទឹកអូគេគាត់ទៅវិញទៅហើយឆ្នាំទីមកយើងគប់ឆ្នាំដល់យើងឆ្នាំទី2យើងបានលុយមកតែនេះចូលទៅប៉ុណ្ណាដែរយើងឆ្នាំទី2មិនដឹងថាយីការហូបចុកហ្នឹងមិនដឹងហូបចុកនេះខ្វះខាតពេលស្អាតស្អាតទៅពេលស្អាតអត់មិនទៅរយណាទៀតក៏អត់ស្អាតដែរហើយចឹងរើចាយរើអីបកបបយលុបលោឯងសំការនេះខាតទេចាំហើយខ្ញុំមិនដូចមិនដូចពីមុនឯងពីមុនមកខ្ញុំធ្វើទៅឯងតែទៅស្អាតទៅចាស់ចឹងទៅធម្មតាទេលោកមនុស្សទីរាយការណ៍ខ្ញុំមកនឹងអីគួរអីតចឹងនៅនេះដូចបាទតលុតាប្រហែលតាំងពីសម័យនេះគ្រប់ពណ៌ហ៎អូចុះលោកនេះនៅឯតាំងពីជំនាន់ខ្លួនខ្លួនមកបាទសុខស្រួលបាទអង្គមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទដោយខ្ញុំធ្វើដំណើរមកតាមផ្លូវនេះខ្ញុំប្រវាងជើងលោកយាយទីអ្នកចៅប្រុសបាទឃើញថាគាត់មានកង់មួយកង់ហ្នឹងគេឲ្យទៀតគេឲ្យលោកយាយចាខាងណាវិញឲ្យអេចាយនៅចិត្តតែអត់ខ្វះចាណាត់គាត់គេឲ្យគេចាយឲ្យឃើញខ្ញុំចាយឲ្យមានទេកង់ហ្នឹងខ្ញុំយកអេចាយទៅលក់ឲ្យគាត់លក់ឲ្យគាត់ថាចាំយាយមានកង់អត់ខ្ញុំ
ចៅដូងចៅដូងឆ្ងោក្តៅក្តៅត្រៃកកកចៅដូងចៅដូងឆ្ងោក្តៅក្តៅត្រៃកកកចៅដូងចៅដូងបាទអរគុណមីងសូមឲ្យបងប្អូនបាទហើយខ្ញុំមានធ្វើដំណើរមកនេះគឺទៅសុខស្អាងតែខ្ញុំបានឃើញនិយាយតាមដងផ្លូវហើយឃើញថាពីអ្នកចៅបាទជិះចាក់កង់ហើយនិយាយគាត់ទៅចាយចឹងណាបាទអញ្ចឹងខ្ញុំឃើញចឹងខ្ញុំបានធាត់បាទខ្ញុំតាមគាត់មកដល់កន្លែងនេះបាទខ្ញុំសួរដល់គាត់អំពីទុកទុករស់នៅប្រចាំថ្ងៃហើយខ្ញុំនឹងមានថវិកាដើម្បីជួយទៅនិយាយផងដែរដើម្បីឲ្យបានគាត់ដោះស្រាយនៅជីវភាពបាទជាតែគាត់បានថវិកាសម្រាប់ទិញបាយទឹកនំចំណីសម្រាប់ទទួលទានបាទដល់ខ្ញុំមានថវិការបស់សពជំនួយយើងដែលរស់នៅថារដ្ឋអាមេរិកគឺបងស្រីសុផលបាទតែគាត់បានឧបត្ថម្ភតាមរយៈសម្បានដើម្បីជួយទៅដល់ដូនចាស់ចាស់តែគាត់មានជីវភាពទីទាល់បាទចឹងលោកយើងខ្ញុំមានថវិកាដើម្បីជួយលោកយើងខ្លះវិញណាចាំឃើញថាខ្សែរឿងនេះគឺជាខ្សែរឿងជីវិតពិតរបស់លោកយាយគុំមុនដែលមានអាយុ83ឆ្នាំបាទហើយយើងតាមដានទស្សនាមើលតាំងពីជំនាន់គាត់ចេញមកពីសម័យពលពតប្តីគាត់ស្លាប់គាត់ខំរកមុខរបរចិញ្ចឹមកូនចៅបាទដូចជាដកស្មៅស្ទូងអីជាដើមគាត់បានរៀបរាប់ស្រេចហើយហើយចំណែកគាត់ក៏ក្រកូនគាត់ក៏ក្រហើយឥឡូវហ្នឹងមកដល់ចៅគាត់ក៏ក្រហើយចៅគាត់មានកូនទៀតទុកចៅទួតនឹងឲ្យគាត់ក៏រត់បាត់ទៅណាទៅនឹងហើយក៏ក្រគឺ4ចំនួនទៅហើយបាទហើយមួយទៀតគឺខ្ទមដល់កំសត់នឹងបងប្អូនហើយមិនដឹងថារស់នៅយ៉ាងណាទេបាទអញ្ចឹងបាទខ្ញុំទាញយកនៅទស្សនីយភាពនៃខ្សែជីវិតពិតរបស់លោកយាយគុំមុននេះដែលអាយុ83ឆ្នាំចែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នាទស្សនាឲ្យបានឃើញនៅខ្សែជីវិតពិតដែលគាត់ក្រហើយក្រទៀតបាទពុំអាចរើបំរាស់ហើយក្មួយប្រុសនោះគឺអាយុ13ឆ្នាំទើបទៅរៀនថ្នាក់ទី2បាទហើយឲ្យគ្នាមកថ្ងៃ1000មិនដឹងថាចាយយ៉ាងណាទេបាទហើយបងប្អូនទាំងអស់គ្នាឃើញអាណិតអសូរទៅដល់ពួកគាត់បាទអញ្ចឹង sponsor អីក៏បានអីចិញ្ចឹមតាមលទ្ធភាពបងប្អូនអីទាំងអស់គ្នានឹងប្រមាណប្រមូលអាច sponsor ឲ្យក្មេងនឹងរៀនបាទចំណាយខ្ញុំបាទគឺគ្មានលទ្ធភាពនេះហើយមានតែពឹងទៅលើបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាខ្សែវីដេអូនេះបានផ្សព្វផ្សាយទៅទូលំទូលាយបងប្អូនឃើញនៅខ្សែវីដេអូនេះបាទក៏សូមជួយចែករំលែកផងបាទដើម្បីឲ្យដំណឹងនេះផ្សព្វផ្សាយទៅបានទូលំទូលាយនឹងបានជួយទៅដល់ពួកគាត់កុំឲ្យក្រជាចំនួនទី5បាទនេះគឺក្រជាន់ក្រលើចំនួនទី4ទៅហើយបាទហើយបងប្អូនទាំងអស់គ្នាអាចទំនាក់ទំនងខ្ញុំបាទបានគឺឆាក1មួយក៏មកជា Facebook របស់ខ្ញុំហើយក៏លេខទូរស័ព្ទ980-636-3734ហើយមួយទៀតបងប្អូនក៏អាចទំនាក់ទំនងទៅដល់ពូតៈផងដែរបាទគឺ Page សុភាព Facebook របស់គាត់និងលេខទូរស័ព្ទរបស់គាត់ហើយក៏អាចតាក់ទងទៅដល់រវុធផ្ទាល់ផងដែរបាទគឺពូពូវុតវុតគឺ Facebook របស់គាត់ហើយនិងលេខទូរស័ព្ទរបស់គាត់បាទហើយពួកយើងបានរួមធ្វើកិច្ចការនេះទាំងអស់គ្នាហើយ
អូនថមនៅរាជមិនក៏ចូលរួមដែរបាទបានធ្វើនៅសកម្មភាពនេះដើម្បីបានថវិកាយកទៅជួយទៅដល់ពួកគាត់បាទអញ្ចឹងក៏សូមបងប្អូនទាំងអស់គ្នាអញ្ជើញទស្សនាជាបន្តទៀតបាទបាទអញ្ចឹងលោកនេះមានសល់មានមិនសល់បងប្អូនកូនឈ្មោះនេះខាងសាច់ខាងនិយាយនេះតែគាត់នៅកំណើតនេះមានសល់ឬក៏នៅក្នុងព្រៀងនេះឯងទេបងខ្ញុំបាទនៅក្មួយ2នាក់ដែរក្មួយ2នាក់អញ្ចឹងតែគាត់ខ្លួននៅណាដែរតែគាត់បានជួយចាំជួយមើលដែរអញ្ចឹងហើយបងឲ្យមានក្នុងខ្លួនមានជួយជួយស្ដាប់អីហ្នឹងបាទសុខភាពល្អដែរនៅយើងហ្នឹងហើយទៅសុខភាពហ្នឹងសំខាន់កាលណាបើយើងមានសុខភាពល្អយើងអាចទៅធ្វើអ្វីបបរបរអ្វីក៏បានដែរតែយើងអត់មានសុខភាពល្អទេគឺពិបាកហើយព្រោះគឺមានប្រាក់ប៉ុណ្ណាក៏ពិបាកដែរបាទបាទអញ្ចឹងឥឡូវនេះខ្ញុំមានថវិការបស់សុខភាពជួយដូចនេះបាទជួយលោកយាយបាទជួយលោកយាយខ្លះគាត់នៅបានដោះស្រាយជីវភាពលោកយាយបាទជួយលោកយាយ 100,000 ទៀតលោកយាយណាបាទជួយជួយខ្ញុំមិនបានទេពេលខ្ញុំជួយថាសាមអាយអឺបងប្អូនអស់បាទបាទការសួរបាទបាទខ្ញុំមកសូមគោរពនឹងថ្លែងអរគុណបាទទៅកាន់បងស្រីដែលជាម្ចាស់ថវិកាឧបត្ថម្ភតាមរយៈខ្ញុំនេះគឺបងស្រីសុផលបាទដែលគាត់រស់នៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងសាន់ដេហ្គោសហរដ្ឋអាមេរិកបាទហើយគាត់បានផ្ញើថវិកាដើម្បីឲ្យខ្ញុំជួយទៅដល់ចាស់ចាស់បាទហើយខ្ញុំបានដកថវិកាជួយទៅលោកនាយចំនួន 100,000 រៀលបាទចឹងហើយខ្ញុំក៏សូមគោរពអរគុណទៅកាន់បងស្រីបាទនឹងបួងសួងទៅដល់ទេវតាឆ្នាំថ្មីបាទនឹងវត្ថុស័ក្តិសិទ្ធិនៅលើโลกសូមប្រទានពរប្រទានជ័យបាទសេរីមង្គលសុខភាពល្អអាយុយឺនយូរបាទទៅកាន់បងស្រីនិងក្រុមគ្រួសារផងបាទអានឹងជាពិសេសខ្ញុំបាទក៏សូមឧទ្ទិសនូវមគ្គផលដែលខ្ញុំបានធ្វើនេះតែជាថវិការបស់បងស្រីសូមជូនទៅដល់បងអូនប្រុសពីរដែលគាត់ទទួលមរណភាពបាទហើយបាទសូមបងប្អូនទទួលយកនៅអ្នកផលនេះផងបាទហើយនឹងសូមជូនពរបងស្រីនិងក្រុមគ្រួសារជួបផ្ទះតែពុទ្ធពរសម្បូរសការគឺអនុគណៈមខៈពលៈបាទសូមបីព្រះព្រះឡើយបាទបាទអញ្ចឹងហើយនៅទីបញ្ចប់នេះខ្ញុំបាទពុទ្ធសូមអរគុណទៅកាន់អង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរដែលកំពុងតែទស្សនានេះបាទខ្ញុំសូមគោរពអរគុណនិងជូនពរសុខភាពល្អដល់ទាំងអស់គ្នាបាទអញ្ចឹងលោកយាយខ្ញុំប្រយុទ្ធគ្នាទៅណាលោកយាយណាបាទបាទសុខសប្បាយលោកយាយណាបាទលោកយាយសប្បាយចិត្តទេបានជួយជួយបាទបានទៅណាចុះផ្លូវយាយណាបាទសម្បាក់ខ្លះទៅលោកយាយបាទសម្បាក់ខ្លះទៅបាទខ្ញុំលាទៅណាលោកយាយណាខ្ញុំច្រើនណាបាទនេះជារឿងរ៉ាវរបស់លោកយាយគុំមុនបាទហួគាត់មានអាយុ83ឆ្នាំតារស់នៅលំបាកទុក្ខវេទនាយ៉ាងណាអានេះជាឱកាសដែលយើងអាចបំពេញនូវសេចក្តីល្អជួយទៅដល់គាត់បាទគាត់មិនរស់ប៉ុន្មានទេបាទយាយខ្លះយើងបានជួយក៏គាត់បាទលាចាក
លោកនេះទាំងហើយបាទគាត់រស់មិនបានប្រមាណទេក៏ថាយើងមានថវិកាតិចតួចអាចជួយទៅដល់គាត់បានក៏ជួយរំលែកនៅសេចក្តីទុក្ខអស់មួយជីវិតរបស់គាត់មកទល់សពថ្ងៃនេះឯងបាទហើយបងប្អូនទាំងអស់គ្នាថ្មីថ្មីបាទជួយគាំទ្រសូមជួយចុច Subscribe អ្នកមួយម្នាក់មួយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានខ្សែវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំបាទ USKKC Channel ហើយបងប្អូនទាំងអស់គ្នាបាទបងប្អូនចង់ជួយទៅដល់គាត់អនុទៅដល់គាត់សូមឃើញនៅវីដេអូនេះសូមមេត្តាជួយចែករំលែកនៅខ្សែវីដេអូនេះឲ្យបានផ្សព្វផ្សាយទៅដល់សប្បុរសជនដែលគាត់មានទឹកចិត្តអនុទសោទៅដល់គាត់នឹងឲ្យបានដឹងបានលឺក្រែងលោគាត់អាចជួយគាត់បន្តិចបន្តួចទៅតាមលទ្ធភាពបាទអញ្ចឹងខ្ញុំបាទមកកំមកឬក៏មកសំអល់បាទរាល់កំហុសឆ្គងក៏សូមអព្យាស្រ័យខ្ញុំបាទក៏សូមជម្រាបលានិងវិលត្រឡប់ជួបបងប្អូនសាជាថ្មីទៀតនៅខ្សែវីដេអូជាបន្តបន្តបាទ